កូនស្រីខ្ញុំឡើងទៅលើឡើងទៅលើភ្លាម តាលុក អើយណែមិនក៏ឯងគ្មានដឹងខ្យល់អីសឹងឡើងលើចាស់ទុំចឹងបាបងាប់អើយឡើងទៅលើ អូយអត់អីទេអត់អីទេឲ្យគាត់នៅយូរជាងហ្នឹងក៏បានដែរខ្ញុំអត់ប្រកាន់ក្មេងទេអត់អីទេ អូយតែវាមិនសមទេចេញចេញចេញឡើងទៅលើងាប់លោកប្រធានហើយអូយកុំប្រកាន់នាងនាងមានជំងឺសតិមិនគ្រប់ កូនឯងឡប់ដល់ថ្នាក់ហ្នឹងណា អូកុំប្រកាន់នាង ហើយហើយសក់ក ទៅលើឲ្យបានដាក់ទឹកមិនដែរមេ ប៉ាមានឃើញទឹកនោមអូនណាអូនបាត់ទឹកនោមហើយ អូយណែណែហើយកូនឯងទៅនោមទុកឯណា នេះអូននោមទឹករំកែវនេះ អូយមិនកូនឯងនោមដាក់កែវចឹង ហើយណាគេផឹកទឹកនោមអូនអលី ចាយពេញមាត់តែចាំបាត់ អើយម៉ែជប់អើយអើយផ្លែចេះជ័រទេម៉ែខ្ញុំតាំងឲ្យល្អមើលទៅម៉ែប្រញាប់ហូបទៅ អញអារម្មណ៍ឈាមឈាមឈាម ជ័រតើមែននេះជ័រតើខ្ញុំតាំងឲ្យល្អមើលទៅណែហើយឯងមិនយកទៅនោមទឹកលើហ្នឹង អូនទុកទឹកនោមក្នុងហ្នឹងហ្នឹងដើម្បីអូនតេះទឹកនោមអ អើយឯងទៅខូចខើមានកូនមួយអាណាហ៎ហ៎ យកមិនអូនឌីសក់ខ្ញុំពពុះចាំមកលប់អូន អូយលោកប្រធានលោកប្រធានធ្វើឲ្យកូនខ្ញុំ ឯងឈួនមែនអញទៅចាប់លុបកូនឯងក្នុងយល់សពបានអីអានេះ អូមែនខ្ញុំភ្លេចតែកូនស្រីខ្ញុំឈួតណែឡើងទៅលើឡើងទៅលើអើយយកទៅមកលាងឲ្យស្អាត ហេឯងថាកូនឯងឈួនមកពីឯងនោះឈួនដែរហ្នឹង ខ្ញុំសុំទោសតតខ្ញុំជូនមេទៅពេទ្យ បាច់ទេ អូយមេជ្រុលមកដល់ផ្ទះខ្ញុំទៅហើយនៅហូបបាយថ្ងៃមកពេលទៅ ឯងឲ្យអញស៊ីបាយទេឯងដល់ពេលនេះឲ្យអញស្ដាប់អាសលេងហ្នឹងឯងឲ្យអញស៊ីមួយអាចមកតា ពូពូញ៉ាំលើអត់អូមានតន់កាច់ទឹកណា អីក៏ទេឯងក៏វេទនាម្ល៉េះអញឆ្ងល់ហើយនេះ ឡើងទៅលើណែឡើងទៅលើឲ្យឆាប់ទាំងអស់កុំចុះមកវិញមេសុំទោស អាម៉េចទេតែអញឆ្ងល់ឯងដែរមានកូនតល់តែពីរហើយនៅលើគឺឯងចេះរស់នៅកាដែរ ចេះត្រង់មេអើយកម្មយើង តែអញមានអារម្មណ៍ថាផ្ទះថ្មីដែររស់នៅនេះមានអារម្មណ៍ថាបរិយាកាសនៅខាងមុខមានសួនមានអីល្អមែនទែនហើយនៅខាងក្នុងនេះមើលទៅការរៀបចំដូចខុនដូហ្មងណា អូខាងលើកាន់តែស្អាតដូចមេ អើហើយអាហ្នឹងគេហៅថាបុរីអីគេ អូគេហៅបុរីទីក្រុងរណបសេរីមង្គល អូនិយាយទៅដារ៉ូឯងរើសផ្ទះនេះគឺត្រូវណាស់ខ្ញុំជិះឡានមកមិញណាខ្ញុំឃើញថាមានសួនច្បារមានទីប្រជុំជនហើយបន្តែប៉ុណ្ណោះនេះផ្ទះរបស់ដារ៉ូឯងហ្នឹងណាអាចប្រកបអាជីវកម្មបានទៀតព្រោះមនុស្សចេញចូលច្រើនណាស់ហើយខ្ញុំពេញចិត្តណាស់ហើយបន្តែប៉ុណ្ណោះខ្ញុំជិះកាត់ទៅឃើញមានសាលារៀនហើយបន្តែប៉ុណ្ណោះក្នុងបុរីនេះដូចជាឃើញមានឡានក្រុងសាធារណៈទៀតហ៎ មានមេ វ៉ាវល្អម្ល៉េះហើយជីកាត់មិញណាមានអារម្មណ៍ថាវាគៀកជាមួយនឹងផ្សារ Eon 3នៅចិត្តពលានយន្តហោះថ្មីទៀតកប់សេរីហ្មងរស់នៅដោយមានផាសុកភាពទៀតណោះ អញ្ចឹងហើយមកខ្ញុំទិញ ហ្នឹងហើយហើយអាហ្នឹងតម្លៃប៉ុន្មានដែរ អូតម្លៃបើខ្ញុំប្រាប់គឺនឹកស្មានមិនដល់ តម្លៃប៉ុន្មាន 23,600ដុល្លារទេបើយើងបងផ្ដាច់ វ៉ាវតម្លៃសមរម្យហ៎ សំរុំសេរីទៅមេ អូយចាំមើលមេរ៉ូទិញមួយដែរ រកទិញទិញតែម្ដងទៅ អា ខ្ញុំជូនទៅ ហើយណែអញសួរមួយសិនម៉ាស៊ីនត្រជាក់ទូទឹកកកហើយម៉ាស៊ីនបោកខោអាវហ្នឹងឯងទិញខ្លួនឯងហ៎ អូអត់ទេមេយើងទិញផ្ទះរបស់គាត់ណាគឺគេ free ឲ្យតែម្ដងថែមជូនទាំងអស់ហ្នឹងគ្មានអស់មួយរៀលទេ អូយអស់ចាមណាស់ហ៎ចឹងអញដឹងអាសេរីមួយដែរវើយ ហឹមសេរីតែម្ដងទៅមកមកឥឡូវនៅចិត្តហ្នឹងដែរខ្ញុំជូនទៅមើល អាមិនបានអញទិញជាប់ឯងមួយខ្នងហ្នឹង មក OK វ៉ាវបងប្អូនទាំងអស់គ្នាបូរីទីក្រុងរណបសេរីមង្គលនេះគឺថាតម្លៃសមរម្យហើយគឺផ្ទះអាចប្រកបអាជីវកម្មបានទៀតអញ្ចឹងឯនឹងផងដែរគឺខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ជាមួយនឹងបូរីទីក្រុងរណបសេរីមង្គលផ្ដល់ជូនពិសេសសម្រាប់អតិថិជនដែលគាត់មានបំណងស្វែងរកគេហដ្ឋានតម្លៃសមរម្យសម្រាប់ការបង់ផ្ដាច់តម្លៃត្រឹមតែ23,600ដុល្លារតែប៉ុណ្ណោះនិងទទួលបានការថែមជូននៅកញ្ចប់សម្ភារៈប្រើប្រាស់ដូចជាទូទឹកកកមួយគ្រឿងម៉ាស៊ីនត្រជាក់មួយគ្រឿងម៉ាស៊ីនបោកខោអាវមួយគ្រឿងភ្លាមៗតែម្ដងឬក៏កញ្ចប់ឌីក ពាល់ផ្នែកណាមួយក្នុងផ្ទះគំរូណាបងប្អូនហើយលក្ខណៈពិសេសនៃគម្រោងនេះគឺថាបូរីផ្ដល់ជូនប្លង់រឹងហើយមិនតែប៉ុណ្ណោះគឺថាបូរីនេះមានឡានក្រុងសាធារណៈទៀតផងហើយមានសួនច្បារសាធារណៈបងប្អូនអាចមកពីធ្វើការហត់អីអាចដើរលេងហាត់ប្រាណអីនៅសួនច្បារសាធារណៈនេះបានគឺថាធំមែនទែនហើយផ្ទះក៏អាចប្រកបអាជីវកម្មបានដែរខ្ញុំឃើញថានៅក្នុងតំបន់នេះហើយគឺថាមានបងប្អូនយើងគាត់រស់នៅហើយគាត់ប្រកបអាជីវកម្មបានទៀតបងប្អូនឃើញក្នុងវីដេអូនេះហើយហើយបងប្អូនរស់នៅដោយមានសេចក្តីសុខហើយផាសុកភាពទៀតផងហើយអ្វីដែលពិសេសហើយគឺថាបងរំលោះគ្មានការប្រាក់រយៈពេលវែងទិញភ្លាមអាចចូលរស់នៅបានភ្លាមភ្លាមតែម្ដងហើយសុវត្ថិភាពសន្តិសុខវិញណាគឺថា24ម៉ោងលើ7ណាបងប្អូនហើយសម្រាប់ទីតាំងនៃគម្រោងរបស់យើងគឺនៅជាប់ជាមួយនឹងផ្លូវជាតិលេខ21ក្បែរស្ពានក្រវ៉ាត់ក្រុងទី3ចិត្តពលានយន្តហោះថ្មីនិងចិត្តផ្សារទំនើប Eon 3ទៀតផងហើយជាពិសេសបងប្អូនគម្រោងនេះមានការគ្រប់គ្រងយ៉ាងខ្លាំងពីរដ្ឋដោយពន្ធប្រថាប់ត្រា4%ជាបន្ទុករបស់រដ្ឋណាបងប្អូនសម្រាប់បងប្អូនដែលគាត់ចង់តំណែងព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមនេះណា។